កាលពីយូរលង់ណាស់មកហើយព្រះបាទទសរថបានគ្រប់គ្រងនៅនគរកោសលៈមានរាជធានីដ៏ស្រស់ឆើតឆាយមួយគឺអយុធ្យាទ្រង់ជាព្រះរាជាប្រកបដោយទសពធរប្រជាជនរស់នៅប្រកបដោយសេចក្តីសុខសេងផ្សានទ្រង់មានមហេសីចំនួន3អង្គគឺព្រះនាងកោសលយៈព្រះនាងសុមិត្រានិងព្រះនាងកៃកយៈប៉ុន្តែទ្រង់មិនមានរាជបុត្រសោះសម្រាប់ស្នងរាជពេលដែលព្រះអង្គសោយទិវង្គតទៅដូច្នេះតាមរយៈដំបូងមានរបស់ព្រាហ្មណ៍ទ្រង់ក៏បានធ្វើពិធីយ៉ាងជាញាក់ក្រោយមកព្រះអគ្នីបានថ្វាយទឹកដោះគោមួយពែងទៅដល់ទ្រង់ចំណែកឯមហេសីទាំង3អង្គក៏បានសោយទឹកដោះគោនោះដែរព្រះបាទទសរថបានថ្វាយទឹកដោះពាក់កណ្ដាលទៅឲ្យព្រះនាងកោសលយៈហើយទ្រង់បែងចែកមួយភាគទៅព្រះនាងកៃកេយៈពីភាគទៀតទៅព្រះនាងសុមិត្រាក្រោយមកទ្រង់ក៏ទទួលបានព្រះរាជបុត្រចំនួន4អង្គគឺព្រះរាមៈឬព្រះរាមបុត្រនៃព្រះនាងកោសលយៈភារតៈបុត្រនៃព្រះនាងកៃកេយៈលក្ស្មណៈនិងសត្រុខណៈបុត្រនៃព្រះនាងសុមិត្រាព្រះអង្គម្ចាស់ទាំង4ទទួលបានការហ្វឹកហាត់តាំងពីក្មេងដើម្បីត្រៀមខ្លាចជាមេដឹកនាំនិងមេតបដល់អង្គអាចក្លាហានហើយទទួលបានការសិក្សាពីពពុព្រាមនៅចំណេះវិជ្ជានានាហើយក៏រៀននៅសិលធម៌ការគោរពចំពោះព្រះរាមនិងការប្រើប្រាស់ដាវផងដែរទោះបីមានការលំបាកយ៉ាងណាក៏ដោយបន្ថែមពីនេះពួកគេហ្វឹកហ្វឺនយ៉ាងស្វិតស្វាញក្រោមការទោសទាយរបស់ព្រាមវ៉ាស៊ីស្តាដែលធ្វើឲ្យពួកគេស្ទាត់ជំនាញខាងបាញ់ប្រួយជីសេះរួមទាំងការប្រមាញ់ផងដែរពួកគេប្រកបដោយសិលធម៌រឹងមាំនិងក្លាហានថ្ងៃមួយព្រះគ្រូមួយអង្គនាមថាវិស្វាមិត្របាននិមន្តមកសួរសុខទុក្ខព្រះបាទទសរថព្រះរាជាបានទទួលបដិសន្ធារកិច្ចយ៉ាងរាក់ទាក់ចំពោះព្រាហ្មណ៍នេះណាស់អិសីវិស្វាមិត្រក៏កើតនៅសេចក្តីរីករាយផងដែរលោកក៏មានដីកាថាទូបង្គំមកនេះចង់សុំរឿងមួយព្រះបាទទសរថបានចាប់ដៃរបស់លោករួចមានបន្ទូលថាអូសូមមានដីកាតាមបំណងចោះខ្ញុំម្ចាស់នឹងប្រគៀនជូនដោយក្តីរីករាយឥសីនោះក៏បានតបវិញថាព្រះអង្គពិតជាយល់ព្រមតាមសំណើរបស់ទូលបង្គំមែនឬមែនហើយព្រះរាជាមានបន្ទូលតបទៅវិញនៅគ្រានោះដែរឥសីវិស្វាមិត្រក៏បានបន្ថែមថាទូលព្រះបង្គំបានធ្វើវិធីយក្ខណៈនៅអាស្រមក្នុងព្រៃតែមិនអាចប្រពំបានពេញលេញឡើយព្រោះមានការរំខានពីសំណាក់ពួករាក្សសគឺពពួកបិសាចដែលមានមារិឆៈនិងសុពីហុនិងបរិវាររបស់វាទូបង្គោលល្បីថាព្រះអង្គមានបុត្រាច្បងមួយអង្គព្រះនាមថារាមៈពោពេញដោយសក្តិក្លាហានស្ទាត់ជំនាញខាងធ្នូនិងដាវទូបង្គំចង់សូមបុត្រាអង្គនេះទៅអាស្រមរបស់ទូបង្គំហើយសម្រាប់ពួករាក្សសព្រះរាជាពិតជាមានសក្តិរន្ធត់ខ្លាំងណាស់ពេលដែលបានលើបែបនេះតារាមៈទើបតែមានប្រជជន16ព្រះវស្សាហើយក៏ជាព្រះរាជបុត្រសំណប្រតិរបស់ទ្រង់ផងដែរតើឲ្យទ្រង់សម្ដែងប្រតិយ៉ាងដូចនេះទៅអេសីវិស្វាវត្រដឹងថាព្រះរាជាមានក្តីបារម្ភដែរតែលោកនៅធ្វើស្ងៀមបន្តិចក្រោយមកព្រះរាជាក៏មានបន្ទូលតបថាព្រះគ្រូអើយសំណប់របស់ព្រះអង្គខ្ញុំព្រះករណាសូមបញ្ជូនប្រលាក់ទៅបង្ក្រាបពួករាក្សសដែរគេក៏ក្លាហានមានភក្តីភាពចំពោះព្រះរាមផងពួកគេទាំងពីរអាចបង្ក្រាបពួករាក្សសបានអេសីវិស្វាមិត្រក៏យល់ព្រមព្រោះបើមានពីរនាក់កាន់តែប្រសើរក្នុងការកំទេចពួករាក្សសខ្លែងពីព្រះរាមៈនិងលក្ស្មណៈក៏ត្រូវបានហៅឲ្យចូលគាល់ព្រះរាជាអ្នកទាំងពីរក៏បានគោរពប្រណិប័តចំពោះព្រះគ្រូព្រះរាជាយល់ព្រមសំតាមសំណូមពររបស់ព្រះគ្រូចំណែកឯព្រះរាជបុត្រទាំងពីរក៏ពំនាំដំណឹងនេះទៅគាស់ព្រះមេដារៀងខ្លួនរួចទៅយកធ្នូនិងព្រួញហើយត្រឡប់មកជួបព្រះបិតាវិញពួកគេបានក្រាស់សំពះលាបិតាដល់ព្រះបាទីរួចទៅចាក់ចេញជាមួយព្រះគ្រូវិស្វាមិត្រខ្លែងពីព្រះបាទទសរថសម្លឹងមើលអ្នកទាំងពីរទាំងក្តីអាឡោះអាឡ័យបំផុតក្រោយពីធ្វើដំណើរដោយថ្មើរជើងអស់ពេលទៅ2-3ថ្ងៃពួកគេក៏បានទៅដល់ព្រៃដ៏ក្រាស់មួយជាកន្លែងដែលយក្ខិនីឈ្មោះតរកៈរស់នៅមនុស្សគ្រប់គ្នាខ្លាចយក្ខិនីកំណាចនេះណាស់
អិសីវិស្វាមិត្របានណែនាំឲ្យព្រះរាមៈបង្ក្រាបនាងបិសាចនេះព្រះរាមៈក៏គោរពនិងទទួលនូវអាវុធដ៏មានអានុភាពពីអិសីវិស្វាមិត្រពួកគេក៏បន្តដំណើរទៅមុខទៀតរហូតទាល់តែទៅដល់អាស្រមរបស់អិសីវិស្វាមិត្រវាជាកន្លែងមួយដែលមានសម្រស់ស្រស់ស្អាតនិងស្ងប់ស្ងាត់ពងក្តានប្រឡែងគ្នានៅតាមសួនបក្សាបក្សីប្រសិទ្ធិបិសាចនៅលើចុងឈើរីឯបុផាទាំងឡាយរីស្គូស្គីជុំវិញអាស្រមព្រឹកឡើងអិសីវិស្វាមិត្របានចាប់ផ្ដើមធ្វើវិធីយក្ខណៈព្រះអង្គម្ចាស់ទាំងពីរអង្គុយក្បែរនោះដែលត្រៀមជាស្រេចនៅធ្នូនិងព្រួញដើម្បីកាត់ពីពិធីប្រឆាំងនឹងពួករាក្សសនៅថ្ងៃចុងក្រោយនៃពិធីផ្ទៃមេឃហាក់ដូចជាងងឹតនោះគឺមារិឆៈនិងសុពិហុរួមទាំងបរិវាររបស់វាបានបង្ហាញខ្លួនដើម្បីមកបំផ្លាញពិធីអិសីវិស្វាមិត្របានបន្តការបួងសួងថ្លែងពីព្រះរាមៈនិងព្រះលក្ស្មណៈបានសម្លាប់ពួករាក្សសទាំងនោះមារិឆៈក៏ហោះរំលងផែនដីរត់ឆ្ពោះទៅដែនសមុទ្រដោយសារតែខ្លាចព្រួញរបស់ព្រះរាមៈហើយអ្នកផ្សេងទៀតក៏ចៃផ្លូវគ្នារត់ប្រសិទ្ធប្រសាទទាំងមានរបួសពេញខ្លួនព្រះរាមៈបានរងចាំអិសីវិស្វាមិត្រដើម្បីបញ្ចប់ពិធីយក្ខណៈព្រះគ្រូក៏ក្រោកឡើងដោយមានក្តីសាទរចំពោះព្រះអង្គម្ចាស់ទាំងពីរអិសីមានដីកាថាធ្វើបានល្អបរិជ្ជបុត្រទាំងពីរព្រះអង្គបានជួយឲ្យទូព្រះបង្គំសម្រេចនឹងពិធីយក្ខណៈនេះដោយភាពជោគជ័យបាទក្រុមពិបាលតាមដាននៅដំណើររឿងរាមាយណៈភាគទី1នេះហើយខ្ញុំបាទមានសំណួរមួយចំនួនដើម្បីចោទសួរទី1តើនគរនិងទីក្រុងរបស់ព្រះបាទទសរថមានឈ្មោះអ្វីទី2តើព្រះបាទទសរថបានធ្វើពិធីអ្វីដើម្បីបួងសួងសម្បត្តិ3តើព្រះបាទទសរថមានបុត្រាប្រមាណអង្គព្រះនាមអ្វីខ្លះ4តើព្រះបុត្រាទាំង4បានទទួលការហ្វឹកហ្វឺនអ្វីខ្លះតើនរណាដែលបានទៅជួបព្រះបាទទសរថមានបំណងអ្វី6ចូលឬប្រាប់អំពីហេតុការណ៍មួយចំនួនដែលកើតឡើងនៅអាស្រមរបស់អិសីវិស្វាមិត្របាទតាក់ទងជាមួយនឹងការរៀបរាប់អំពីរឿងរាមាយណៈភាគទី1នេះដែរប្រសិនជាបងប្អូនសិស្សានុសិស្សមានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចោទជាសំណួរឬសរសេរជាខមមិននៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានបាទដូច្នេះក្រោយបានតាមដានហើយសូមបងប្អូនសិស្សានុសិស្សទាំងឡាយព្យាយាមឆ្លើយសំណួរដែលខ្ញុំបានចោទសួរក្នុងវីដេអូនេះផងដើម្បីជាការរំលឹកមេរៀន